ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់សម្អាត English មុននឹងចូលទៅដល់មេរៀនសូមបងប្អូនជួយ Subscribe ហើយនិងជួយ Like វីដេអូរបស់ខ្ញុំម្នាក់មួយផងថ្ងៃនេះយើងនឹងមករៀនអំពីសំឡេងរបស់អក្សរ E ហើយនិងអក្សរ O ជាធម្មតា E មានសំឡេង S ហើយ O មានសំឡេង R ប៉ុន្តែនៅពេលដែល E ហើយនិង O នៅជាមួយគ្នាគឺវាបង្កើតបានជាសំឡេង អញ្ចឹងយើងមកមើលថាតើហ្នឹងនៅជាមួយពាក្យអីខ្លះអញ្ចឹងយើងមកមើលពាក្យទី1ពាក្យទី1របស់យើងគឺ letter មាន2ព្យាង្គ two syllables letter letter មានន័យថាសម្បុត្រនៅក្នុងភាសាខ្មែរ letter letter ពាក្យទី2គឺ water អានេះអត់មានយើងអាន wet ទេណាអញ្ចឹងថាអង់គ្លេសគឺវាអញ្ចឹងឯងវាតាមវិធីយើងគ្នាពេលខ្លះយើងត្រូវតែចាំយើងហើយយើងសួរថាមិនបានអញ្ចឹងយើងចង់តែរៀបតាមគេទេអញ្ចឹងគឺពាក្យខ្លះតម្រូវយើងត្រូវតែទិញហើយចុះចំណាំអញ្ចឹងយើងអានថា water យើងអត់អាន weather ទេចាំម្ដងទៀត water មានន័យថាទឹកជាស្រ័យសំដៅពឹកទេ water គឺទឹកយើងញ៉ាំទឹកយើងប្រើប្រាស់អីចឹងណា water ទី3គឺ soccer soccer ឬកីឡាបាល់ទះsoccerកីឡាបាល់ទះ This is his ball. He kicked the ball. Soccer. Number 4 is singer. S is ng, N G ស្លេងវាង E R ស្លេង Singer is the តារាចម្រៀង singer.តារាចម្រៀង singer number 5 teacher T E C H នឹង teach E R teacher មានន័យថាគ្រូបង្រៀន teacher គ្រូបង្រៀននេះមានភ្នែក3ណានេះ teacher បរៀន A B C teacher តោះយើងអានពាក្យម្ដងទៀត double letters ER សំឡេង words ពាក្យរបស់យើងមាន5 we have 5 words first word we say letter ER letter number 2 water number 3 soccer number 4 singer number 5 teacher look at the sentences we use the 5 words to create the sentences first sentence he reads the letter in Khmer គាត់អានសម្បត្តិ letter នោះប្រែថាសម្បត្តិគាត់អានសម្បត្តិ number 2 I drink water ខ្ញុំញ៉ាំទឹកបើសិនជាយើងចង់ដាក់គាត់ញ៉ាំទឹកគឺយើងដូរទៅអាយហ្នឹងទៅជា he ទៅបើយើងចង់ដាក់ថានាងញ៉ាំទឹកដាក់ she ទៅ number 3 the boys play soccer ក្មេងប្រុសមានច្រើនអាចពី3នាក់4 5នាក់អីទៅក្មេងប្រុសលេងបាល់ទាត់ okay number 4 she is a singer នាងគឺជាតារាចម្រៀង number 5 my teacher is so kind គ្រូរបស់ខ្ញុំគាត់ចិត្តល្អណាស់អញ្ចឹងក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្ណេះទេបើសិនជាអ្នកទាំងអស់គ្នាមានជាចម្ងល់ឬក៏កន្លែងចង់ដឹងពីការអានសំឡេងរបស់អក្សរណាមួយនោះសូម comment ខាងក្រោមបើគិតថាវីដេអូនេះមានប្រយោជន៍សូមជួយ share វីដេអូរបស់ខ្ញុំម្នាក់មួយផងអរគុណច្រើនជម្រាបលា